សូមគោរពនឹងជម្រាបសួរទូរទស្សនិកជនដែលកំពុងទស្សនាកម្មវិធីព័ត៌មានជាតិរបស់ទូរទស្សន៍ជាតិកម្ពុជាជាទីគោរពនឹងជាទីមេត្រីខណៈពេលនេះខ្ញុំបាទសុនសវណ្ណដានិងកញ្ញាទុនសិតឡាងសូមជម្រាបជូនព័ត៌មានជាតិដែលមានជាបន្តបន្ទាប់ដូចតទៅទ្រូទេសិជនជាទីគោរពសម្ដេចក្រឡាហោមប្រកាសថានឹងបិទភូមិប្រសិនបើមានអ្នកជំងឺ COVID-19 នៅតំបន់នោះ2ឬក៏3អ្នកឡើងទៅសម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងហាផ្ទៃបានបញ្ជាក់ថាកម្ពុជាអាចប្រឈមនឹងការបិទភូមិប្រសិនបើមានអ្នកកើត COVID-19 នៅក្នុងតំបន់នោះ2ឬ3អ្នកដើម្បីទប់ស្កាត់ការរីករាលដាលទៅតំបន់ផ្សេងៗទៀតដែលនៅក្បែរនោះសម្ដេចក្រឡាហោមសខេងថ្លែងបែបនេះនៅក្នុងឱកាសអញ្ជើញជួបសំណេះសំណាលនឹងសួរសុខទុក្ខដោយផ្ទាល់ជាមួយនឹងមន្ត្រីនគរបាលអន្តោប្រវេសន៍នៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញនិងផ្ដល់នូវម៉ាស់អាកុលលាងដៃព្រមទាំងសម្ភារៈមួយចំនួនទៀតសម្រាប់ការការពារឆ្លងមេរោគ COVID-19 នាគ្រាដែលកម្ពុជាកំពុងតែប្រឈមជាមួយការរីករាលដាលជំងឺ COVID-19 ដែរនោះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានគូបញ្ជាក់ទៀតថាទាំងអស់នេះគឺជាវិធានការដែលបានដាក់ចេញនឹងបានផ្សព្វផ្សាយរួចរាល់ហើយខណៈវិធានការនេះសម្ដេចបានណែនាំឲ្យរដ្ឋបាលថ្នាក់ក្រមជាតិពិសេសថ្នាក់ខេត្តត្រូវតាមដានបន្តជាប់ជាប្រចាំដើម្បីមានវិធានការឆ្លើយតបភ្លាមៗនៅពេលមានបញ្ហាកើតឡើងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានជំរាបទៀតថាដោយសារជំងឺ COVID-19 នេះគ្មានជើងហោះហើរតទៅសោះនៅអាកាសយានដ្ឋានអន្តរជាតិខេត្តសៀមរាបសម្រាប់កម្ពុជាមិនទាន់មានវិធានការបិទជើងហោះហើរផ្លូវអាកាសទេប៉ុន្តែការបិទផ្លូវអាកាសរបស់ប្រទេសនានាលើពិភពលោកក៏ដូចជាប្រទេសជិតខាងក្បែរកម្ពុជានោះក៏ជាវិធានការជួយផងដែរពីការចម្លងមេរោគ COVID-19 ដ៏កាចសាហាវនេះទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីព័ត៌មានជាបន្តទៅទៀតនេះគឺលោកជំទាវជូប៊ុនអេងចុះពិនិត្យសម្របសម្រួលនិងណែនាំផ្សព្វផ្សាយវិធានការទប់ស្កាត់ជំងឺ COVID-19 ជាមួយពលករខ្មែរនៅខេត្តបន្ទាយមានជ័យលោកជំទាវជូប៊ុនអេងរដ្ឋលេខាធិការក្រសួងហាផ្ទៃបានអញ្ជើញចុះពិនិត្យសម្របសម្រួលនិងណែនាំផ្សព្វផ្សាយវិធានការទប់ស្កាត់ COVID-19 ដល់ពលករខ្មែរប្រមាណ90នាក់ដែលចេញមកពីប្រទេសថៃតាមច្រកចំការគោនិងច្រករបៀងប៉ោយប៉ែតក្នុងឱកាសនោះលោកជំទាវជូប៊ុនអេងបានលើកឡើងថាវីរុសកូរ៉ូណាថ្មីឬ COVID-19 បានវាយលុកនិងសម្លាប់មនុស្សជាច្រើននៅក្នុងប្រទេសចិនរួមទាំងបណ្ដាប្រទេសផ្សេងៗទៀតទាំងនៅអាស៊ីនិងអឺរ៉ុបបញ្ហាចម្បងបំផុតដែលប្រជាពលរដ្ឋត្រូវយកចិត្តទុកដាក់គឺថែរក្សាការពារខ្លួនពីការឆ្លងជំងឺដ៏កាចសាហាវមួយនេះតាមការណែនាំរបស់ក្រសួងសុខាភិបាលដែលឡែកសម្រាប់ខេត្តបន្ទាយមានជ័យលោកជំទាវជូប៊ុនអេងបានមានប្រសាសន៍ថាជាមួយនឹងការបិទច្រកព្រំដែនក៏ត្រូវបានរដ្ឋបន្ទឹងការត្រួតពិនិត្យយ៉ាងយកចិត្តទុកដាក់ផងដែរពីសំណាក់មន្ត្រីជំនាញសុខាភិបាលនិងកងកម្លាំងអន្តោប្រវេសន៍នៅតាមច្រកដោយតម្រូវឲ្យប្រជាពលរដ្ឋដែលមកពីប្រទេសថៃចូលមកតាមច្រកនេះពិនិត្យសុខភាពនិងវាស់កម្ដៅបើករណីរកឃើញថាមានកម្ដៅខុសធម្មតាមានសុខភាពមិនសូវល្អត្រូវបញ្ជូនទៅមន្ទីរពេទ្យដោយឲ្យដាក់នៅដាច់ដោយឡែករយៈពេល14ថ្ងៃឬ2សប្តាហ៍ដើម្បីតាមដានស្ថានភាពលោកជំទាវជូប៊ុនអេងក៏បានអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់ឲ្យផ្ដាំផ្ញើបន្តទៅបងប្អូនសាច់ញាតិនៅក្នុងប្រទេសថៃកុំឲ្យបន្តជឿនឹងចាញ់បោកមេខ្យល់និងត្រូវស្ដាប់តាមការណែនាំរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាដើម្បីចូលរួមទប់ស្កាត់ការរីករាលដាលជំងឺ COVID-19 និងសុខភាពសวัสดิភាពខ្លួនឯងនិងក្រុមគ្រួសារព្រមទាំងសហគមន៍
ាធរខេត្តស្ទឹងត្រែងបន្តជួលអគារសន្តាគារសេកុងស្តាសម្រាប់ធ្វើជាមន្ទីរពេទ្យពិនិត្យថែទាំនិងព្យាបាលជំងឺ COVID-19ចូលលើស្មារតីទទួលខុសត្រូវខ្ពស់តបតាមអនុសាសន៍របស់សម្ដេចអគ្គមហាសេនាបតីជួនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ញាធិការខេត្តស្ទឹងត្រែងដឹកនាំដោយអាយ៉ាដាមមុំសរឿនអភិបាលខេត្តបានដឹកនាំក្រុមការងារប្រយុទ្ធប្រឆាំងជំងឺ COVID-19 ចុះត្រួតពិនិត្យនិងធ្វើកិច្ចសន្យាជួលអគារមួយកន្លែងទៀតនៅសន្តិគមសេកុងស្តាមាន33បន្ទប់បន្ថែមលើអគារកឫកសភូមិភាគខេត្តស្ទឹងត្រែងដែលមាន60បន្ទប់ដែលមានស្រាប់សម្រាប់ត្រៀមបង្ការនឹងការពារក្នុងពេលដែលជំងឺ COVID-19 ផ្ទុះឡើងក្នុងទឹកដីខេត្តស្ទឹងត្រែងសម្រាប់ធ្វើជាមន្ទីរពេទ្យពិនិត្យថែទាំនិងព្យាបាលជំងឺ COVID-19 អាយ៉ាដាមមុំសរឿនបានជំរុញដល់ក្រុមការងារប្រយុទ្ធជាមួយនឹងជំងឺ COVID-19 ឲ្យបន្តកិច្ចប្រយុទ្ធប្រឆាំងជាមួយជំងឺមួយនេះដែលកំពុងតែរីករាលដាលក្នុងប្រទេសកម្ពុជាពិសេសក្នុងឱកាសដែលមានប្រជាពលរដ្ឋក៏ដូចជាពលករក្រៅប្រទេសដែលត្រឡប់មកប្រទេសកម្ពុជាវិញដោយឯកឧត្តមបានជំរុញឲ្យមន្ទីរអង្គភាពពាក់ព័ន្ធដែលជាក្រុមការងារប្រយុទ្ធជាមួយជំងឺ COVID-19 ត្រូវធ្វើយ៉ាងណាមានវិធានការផ្សាយដល់ពួកគាត់ដែលទើបត្រឡប់មកវិញត្រូវដាក់ខ្លួនឯងឲ្យដាច់នៅឆ្ងាយពីបងប្អូនក្រុមគ្រួសារឬអ្នកជិតខាងឲ្យបាន14ថ្ងៃដើម្បីបង្ការកុំឲ្យឆ្លងជំងឺមួយនេះដល់អ្នកដទៃពិសេសបើមានអាការៈដូចក្រសួងសុខាភិបាលបានណែនាំត្រូវជំរុញឲ្យពួកគាត់ប្រញាប់ប្រញាល់ទៅរកក្រុមគ្រូពេទ្យដើម្បីពិនិត្យនិងព្យាបាលបើមានផ្ទុកនៅជំងឺកាចសាហាវមួយនេះអាយ៉ាដាមមុំសរឿនក៏បានណែនាំជំរុញដល់អ្នកពាក់ព័ន្ធឲ្យបន្តចោះត្រួតពិនិត្យនៅសន្តិគមមួយចំនួនទៀតដើម្បីបំរុងបន្ថែមប្រសិនបើចាំបាច់និងបន្តជួសន្តិគមនៅក្រុងស្ទឹងត្រែងបន្ថែមទៀតទូរទស្សនិកជននីតិក្រុមនឹងជាទីមេត្រីជាមួយគ្នានេះដែរនៅខេត្តបាត់ដំបងគឺគណៈកម្មការប្រយុទ្ធនឹងជំងឺ COVID-19 ខេត្តបាត់ដំបងប្រជុំផ្សព្វផ្សាយគោលការណ៍ណែនាំប្រតិបត្តិនៃវិធានការការពារទប់ស្កាត់ការរាតត្បាតជំងឺ COVID-19 អាយ៉ាដាមងួនរតនៈអភិបាលខេត្តបាត់ដំបងនឹងជាប្រធានគណៈកម្មការប្រយុទ្ធនឹងជំងឺ COVID-19 ខេត្តនេះបានបើកកិច្ចប្រជុំគណៈកម្មការប្រយុទ្ធនឹងជំងឺ COVID-19 ស្ដីពីការផ្សព្វផ្សាយគោលការណ៍ណែនាំប្រតិបត្តិនៃវិធានការការពារទប់ស្កាត់ការរាតត្បាតបន្តទៀតតាមលោកវឿងប៊ុនរ៉េតប្រធានមន្ទីរសុខាភិបាលខេត្តបាត់ដំបងឲ្យដឹងថាមន្ទីរពេទ្យបង្អែកខេត្តបាត់ដំបងបានធ្វើសំណាក់របស់ប្រជាពលរដ្ឋដែលមានការសង្ស័យចំនួន89គិតត្រឹមថ្ងៃទី23ខែមីនាឆ្នាំ2020ក្នុងនោះ77នាក់ឃើញថាអវិជ្ជមានចំណែក12នាក់ទៀតតម្រូវឲ្យរងចាំទទួលលទ្ធផលចំណែក8នាក់ដែលមានផ្ទុកមេរោគ COVID-19 ត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅបន្ទប់របស់មន្ទីរពេទ្យបង្អែកខេត្តបាត់ដំបងដោយមានការយកចិត្តទុកដាក់ជាប់ជាប្រចាំពីក្រុមគ្រូពេទ្យបើតាមសេចក្តីរាយការណ៍របស់ប្រធានច្រកឲ្យដឹងថាសភាពការរួមនៅតាមច្រកព្រំដែនមានប្រជាពលរដ្ឋជាពលករដែលវិលត្រឡប់មកពីប្រទេសថៃចូលមកស្រុកកំណើតសរុប3097នាក់ដោយមិនបានធ្វើការត្រួតពិនិត្យឲ្យបានតឹងរឹងទេបន្ទាប់ពីបានស្ដាប់នៅសេចក្តីរាយការណ៍របស់មន្ទីរស្ថាប័នពាក់ព័ន្ធរួចមកអាយ៉ាដាមងួនរតនៈបានថ្លែងកោតសរសើរចំពោះអ្វីដែលបានរួមគ្នាធ្វើកន្លងមកទាំងអញ្ញាធិក្តីពិសេសសមត្ថកិច្ចសុខាភិបាលដែលបានរៀបចំបង្ការបម្រុងនៅយន្តការជាក់លាក់ពិសេសសម្ដៅលើការអនុវត្តអប់រំដល់ប្រជាពលរដ្ឋឲ្យបានយល់ដឹងពីជំងឺ COVID-19 នេះ
មន្ទីរពេទ្យបង្អែកខេត្តបានអនុវត្តកន្លងមកទទួលបានជោគជ័យជាមួយនឹងការដោះស្រាយបញ្ហាចំពោះមុខពិសេសការរៀបចំបន្ទប់ដាច់ដោយឡែកនៅអ្នកជំងឺ COVID-19 ចំនួន8នាក់ហើយដែលម្ចាស់ការបានក្នុងការគ្រប់គ្រងតាមដានបានទាំងស្រុងអាយុដងបញ្ជាក់ថារដ្ឋបាលខេត្តបានរៀបចំត្រៀមបម្រុងទីតាំងសម្រាប់ទទួលពិគ្រោះនិងផ្តល់សេវាត្រួតពិនិត្យចំពោះប្រជាពលរដ្ឋដែលស្ម័គ្រចិត្តមកធ្វើតេស្តរោគជំងឺ COVID-19 និងអ្នកមានការសង្ស័យពាក់ព័ន្ធមកពីតំបន់ដែលកំពុងតែកើតជំងឺ COVID-19 មានចំនួន180បន្ទប់ក្នុងនោះនៅសណ្ឋាគារផាកចំនួន150បន្ទប់និងវិទ្យាល័យព្រះមុនីវង្សចំនួន30បន្ទប់និងទីតាំងបម្រុងសម្រាប់ព្យាបាលអ្នកតេស្តវិជ្ជមានជំងឺ COVID-19 មាននៅមន្ទីរពេទ្យបង្អែកខេត្តនិងមន្ទីរពេទ្យ Emergency ខេត្តបាត់ដំបងជាគោលការណ៍យើងត្រូវលើកទឹកចិត្តដល់ក្រុងស្រុកទាំង14ក្នុងដំណាក់កាលអប់រំណែនាំនេះជំហានដំបូងតាមបណ្ដាស្រុកតាមឃុំត្រូវកំណត់យកសាលាណាមួយជាទីតាំងសម្រាប់ធ្វើការអប់រំអន្តរកាលដែលក្រសួងសុខាភិបាលតម្រូវឲ្យនៅដាច់ដោយឡែកដោយត្រូវណែនាំឲ្យពួកគាត់មកពិនិត្យនៅទីតាំងដែលបានបម្រុងទុកដើម្បីតាមដានត្រួតពិនិត្យសុខភាពរបស់ពួកគាត់ហើយនឹងផ្ដល់របបអាហារដល់ពួកគាត់ចំពោះជនបរទេសដែលឆ្លងដែនចូលមកកម្ពុជាដាច់ខាតគឺត្រូវឃាត់នៅនឹងកន្លែងព្រោះអាចនាំចូលមកនៅ COVID-19 នេះព្រោះយើងដឹងហើយថាជំងឺនេះគឺចូលមកតាមជនបរទេសនេះគឺជាវិធានការបង្ហាញដ៏មានប្រសិទ្ធភាពទាក់ទងនឹងយន្តការសុខាភិបាលដែលមានឋានៈខេត្តថ្នាក់ពេទ្យប្រតិបត្តិនិងប៉ុស្តិ៍សុខភាពយើងអាចមានយន្តការនិងដាក់ផែនការអនុវត្តកិច្ចការងារឲ្យបានព្រមគ្នាតែម្ដងឯកឧត្តមបានតម្រូវឲ្យមន្ទីរពេទ្យបង្អែកខេត្តរៀបចំបន្ទប់មានសុវត្ថិភាព 100% សម្រាប់ទុកដាក់អ្នកជំងឺ COVID-19 ឲ្យបានសមរម្យតាមលក្ខណៈបច្ចេកទេសងាយស្រួលក្នុងការថែទាំព្យាបាលដើម្បីកុំឲ្យឆ្លងទៅអ្នកផ្សេងផ្សេងទៀតចំពោះការធ្វើសំណាក់ត្រូវធ្វើបន្ទាន់ដោយពុំគិតពីការចំណាយនោះទេដើម្បីឆាប់បានដឹងពីលទ្ធផលរីឯព័ត៌មានដែលទទួលបានពីខេត្តបៃលិនវិញគឺយុវជននៃសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តនេះចុះសម្អាតបាញ់ទឹកអាកុលសម្រាប់មេរោគនៅតាមច្រកទ្វារព្រំដែនលំនៅឋានប្រជាជននិងតាមទីផ្សារនានាដើម្បីសុខភាពប្រជាពលរដ្ឋយុវជនស្ម័គ្រចិត្តនៃសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តបៃលិនដឹកនាំដោយលោកជំទាវបានសេរីមុំតំណាងរាជមណ្ឌលបៃលិននិងជាប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តនេះរួមសហការជាមួយយុវជនកាកបាទក្រហមកម្ពុជាខេត្តបៃលិននិងស្នងការដ្ឋាននគរបាលខេត្តបានចុះសម្អាតបាញ់ទឹកអាកុលនៅតាមច្រកទ្វារព្រំដែននៅតាមលំនៅឋានប្រជាជននិងតាមទីផ្សារនានាដើម្បីសម្លាប់មេរោគនិងបង្ការការពារសុខភាពប្រជាជនឲ្យបានល្អក្រុមយុវជនស្ម័គ្រចិត្តសសយកខេត្តបៃលិនបានរួមគ្នាអនុវត្តការងារអនាម័យសហគមន៍នេះក្នុងទស្សនៈជួយសង្គមយើងយុវជនសសយកស្ម័គ្រចិត្តចោះបាញ់ទឹកអាកុលដើម្បីសម្លាប់មេរោគនៅតាមច្រកទ្វារទីប្រជុំជននិងតាមលំនៅឋានប្រជាជនក្នុងខេត្តបៃលិនសកម្មភាពនេះបានរួមចំណែកបង្កើតស្នាមញញឹមនិងភាពកក់ក្តៅពីការជៀសឆ្ងាយពីមេរោគដែលកំពុងយាយីមនុស្សជាតិនៅជុំវិញពិភពលោកនិងនៅកម្ពុជាផងដែរនៅគ្រាខិតខំជំនះការលំបាករួមនេះប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាឯកឧត្តមហ៊ុនម៉ាណីបានបង្ហោះសារលើកម្លាំងចិត្តផ្ញើក្តីសង្ឃឹមខ្ពស់ថាយើងនឹងឆ្លងផុតគ្រាលំបាកនេះជាមួយគ្នាអ្
លោកលោកស្រីទ្រូទេសជនជាទីគោរពព័ត៌មានជាតិដែលទ្រូទេសជនទៅបានទេសនានេះពេលនេះចាប់តែប៉ុណ្ណេះជាបន្តសូមអញ្ជើញទេសនានៅព័ត៌មានអន្តរជាតិខណៈនេះយើងខ្ញុំទាំងពីរនាក់រួមជាមួយនឹងក្រុមការងារសូមអរគុណសូមជម្រាបលា